Và video nàyคือខ្ញុំចង់បង្ហាញបងប្អូនបន្តិចបាទតាក់ទងជាមួយនឹងការកាត់មេឃក្រូចឆ្មាយកមកបដោះប្រវែលដើមវែងណាអានេះកន្លះម៉ែត្រដើមនេះអញ្ចឹងយើងមើលខាងក្រោមទៅដីនេះដីស្រែស្រទាប់លើឬក៏ដីធម្មតាអញ្ចឹងណាបាទដីកន្លែងដុតសម្រាមហើយយើងយកមកដាក់ឬក៏ដីដាំដំណាំម្ដងហើយនេះឧទាហរណ៍ទៅចេះបាទនេះដីចេះបាទដីដាំដំណាំម្ដងហើយយើងដកយើងអីយើងចង់ដាំអីទៀតអញ្ចឹងណាអានឹងឯងគឺល្អសម្រាប់ការបាទដែលយើងកាត់មេឃពូយកមកបដោះណាបាទហើយខ្ញុំនិយាយតិចបាទអានេះឃើញតែចេះដោះណាបាទបងប្អូនបាទនេះឃើញលូតលាស់ចេះដោះណាបាទហើយដើមនេះគឺខ្ញុំបដោះប្រហែលជាមួយខែជាងណាបាទមួយខែជាងហើយបាទអញ្ចឹងរឹសមានហើយបាទបងប្អូនរឹសមានហើយខ្ញុំបដោះតែមួយដើមទេដើម្បីធ្វើវីដេអូបង្ហាញពួកបងប្អូនបាទមួយចំនួនធំដែលគាត់ចង់ចេះចង់ដឹងតាក់ទងជាមួយនឹងការកាត់បដោះបាទគាត់ដាំកាត់ប្រវែងមួយឆ្អាមក៏មិនដោះវែងក៏មិនដោះខ្លីក៏មិនដោះបាទអានឹងតែគាត់ធ្វើមិនដែរបាទខ្ញុំបង្ហាញច្រើនវីដេអូដែរតែគាត់ថាដកធ្វើអត់ដោះអញ្ចឹងខ្ញុំនិយាយលម្អិតតិចតាក់ទងនឹងការបដោះបាទដើមក្រូចឆ្មាបាទបែបនេះឲ្យការអំបែកពូជតាមរបៀបកាត់ដើមយើងបដោះណាបាទអញ្ចឹងដំបូងគឺយើងយកដីអាដីធ្លាប់ដាំដំណាំម្ដងហើយដាំតកូនដាំអីផ្សេងៗយកដីដែលធ្លាប់ដាំដំណាំម្ដងហើយដាក់ក្នុងផើងចឹងមកបាទបន្ទាប់មកទៀតយើងកាត់មិនបាច់វែងពេកទេបាទបងប្អូនបាទមិនបាច់វែងដល់ថ្នាក់ហ្នឹងទេបាទអានេះខ្ញុំគាត់ចង់ឲ្យបងប្អូនធ្វើអញ្ចឹងទៅវាឆាប់បានដើមធំឆាប់បានផលអីចឹងណាបាទប៉ុន្តែធ្វើអញ្ចឹងខាតដើមវិញទេខាតពូជវិញទេបាទយើងយកតែមួយឆ្អាមបានហើយបាទ20 សង់ទីម៉ែត្រទៅ30 សង់ទីម៉ែត្រគឺមកហើយបាទយកមកឆ្អាមជាងអញ្ចឹងទៅបាទវាស្រួលវាក្លែងពូជបន្ទាប់មកយើងដោតចូលប្រហែលជា3ឆ្នាំងដៃបាទ3ឆ្នាំងដៃ3ឆ្នាំងដៃចូលទៅក្នុងទៅបាទធ្វើម៉េចឲ្យរឹងណាបាទបន្ទាប់មកទៀតពុកម៉ែបងប្អូនស្រោចទឹកជាប្រចាំហើយអ្វីដែលពិសេសហ្នឹងពុកម៉ែបងប្អូនណាដាក់ឲ្យត្រូវម្លប់ណាក្នុងម្លប់ណាបាទកុំឲ្យត្រូវពលឺថ្ងៃអានេះក៏ដូចចេះឃើញទេអានេះត្រូវពលឺថ្ងៃនេះឃើញអត់បាទអានេះលក្ខណៈត្រូវពលឺថ្ងៃនេះក្នុងម្លប់បែបនេះគឺយើងដាំដបងដោតដបងបដោះដបងគឺយើងដាក់ក្នុងម្លប់អញ្ចឹងបាទតែមានពលឺអញ្ចឹងណាបាទទុករយៈពេលបាទពី1សប្តាហ៍ទៅ14ថ្ងៃបាទទុករយៈពេលប៉ុណ្ណឹងហើយចាំយើងយកលើកមកឲ្យត្រូវពលឺថ្ងៃទៅដើម្បីឲ្យត្រួយនេះវាចេញកាលណាតែត្រួយវាចេញបែបនេះហើយឬខាងក្រោមគឺប្រកាសជាច្រើនហើយបងប្អូនបាទកាលណាតែវាច្រើនអញ្ចឹងហើយអញ្ចឹងយើងអាចបាទយកទៅដាំនៅទីតាំងណាដែលយើងចង់ដាំបានហើយខ្ញុំដាំរបៀបបដោះក្នុងផើងចេះបាទគឺដើម្បីដាក់ឲ្យដោះនឹងតែម្ដងខ្ជិលដកពីបេតុងណាបាទគឺបើសិនតែពុកម៉ែបងប្អូនមានថង់ខ្មៅថង់កសិកម្មណាបាទពុកម៉ែបងប្អូនថាមានថង់ខ្មៅកសិកម្មអីពុកម៉ែបងប្អូនអាចបដោះក្នុងនឹងមួយតែម្ដងទៅនៅពេលដែលឃើញចេញអញ្ចឹងហើយ 100% គឺដោះរឹសហើយពុកម៉ែបងប្អូនបាទគឺដោះរឹសហើយអញ្ចឹងរបៀបបដោះគឺស្រួលទេពុកម៉ែបងប្អូនហើយសួរថាខ្ញុំមានដាក់ថ្នាំអីអត់បាទគឺមកដើមនេះខ្ញុំអត់បានដាក់ថ្នាំអីទាំងអស់បាទមិនថាបទាលកតុយកពើមិនថាថ្នាំបញ្ចេញឬទេគឺអត់មានទេបាទជំនួយអីអត់មានទេគឺខ្ញុំកាត់ភ្លាមយកមកដោតអញ្ចឹងហើយដាក់ក្នុងម្លប់បាទដាក់ក្នុងម្លប់អញ្ចឹងទៅទុករយៈពេល1ខែជាងនេះ1ខែជាងហើយបាទគឺប្រាប់បន្តិចទៀតបាទតាក់ទងជាមួយនេះបាទចុងនេះឃើញទេចុងនេះបាទអញ្ចឹងកាលណាដែលយើងដោតចោល3ថ្ងៃទៅ1អាទិត្យឃើញថាវានៅខៀវល្អហើយងាប់ចុងទូចអញ្ចឹងអានឹងភាគរយនៃការដោះឬគឺសឹងតែ 100% ហើយបាទតែបើមួយទៀតបើយើងដោតទៅប្រាប់ថាដើមនេះក្រហមទៅមានន័យថាវាអត់ជោគជ័យទេបាទដោយសារវាសោះជាតិទឹកលឿនណាបាទហើយការបដោះពុកម៉ែបងប្អូនបាទការបដោះគឺបដោះក្នុងខែវស្សានេះគឺល្អបំផុតអាកាសធាតុឬខែត្រជាក់ណាបាទគឺអាកាសធាតុត្រជាក់គឺវាអត់ក្តៅវាអត់សូវហួតដើមវាឆាប់ដោះបាទវាឆាប់ដោះហើយបើសិនពុកម៉ែបងប្អូនបដោះខែក្តៅបាទគឺវាឆាប់សោះទឹកវាមិនងាប់ទេណាបើថាដើមវែងអញ្ចឹងណាជួនកាលវានេះបាទវាងាប់ពីលើមកវិញវាដល់ធំហ្នឹងប៉ុន្តែអត់កុំដកចោលបាទជួនកាលវាខាងក្រោមនេះនៅខាងក្រោមនេះនៅជាតិទឹកល្អហើយបាទហើយបើសិនណាសួរថាចុះបើងាប់ធំហ្នឹងហើយបើងាប់ទៅនេះទៅលើណា
យើងកាត់ចោលបានអត់មិនបាច់កាត់ទេបងប្អូនមិនបាច់កាត់ទេទុកឲ្យវាខ្ជិបមាត់ថងគេហៅទឹកបាទទឹកភាសាទីដំណើរម្ដងបន្តិចម្ដងតិចឲ្យវាចុះមកដើម្បីរំទៅដល់ខាងក្រោមនេះហេងសុយគឺវាដុះនេះមិនហេងសុយជាទូទៅគឺវាដុះពីក្រោមមកវិញដុះឃើញតែប្លោកនេះទៅលោកទូចបែបនេះហើយគឺសង្ឃឹមដុះ 100% ហើយដល់ពេលដែលវាដុះបានធៀងប៉ុណ្ណេះហើយបងប្អូនកាត់ងាប់ចោលទៅបាទតែជាទូទៅកម្រអញ្ចឹងបងប្អូនលុះត្រាតែបងប្អូនបដោះក្នុងពេលខែក្តៅឬខែ3ខែ4អញ្ចឹងណាខែ4ខែ5ហ្នឹងក្តៅខ្លាំងអាហ្នឹងភាគច្រើនបដោះមកគឺអញ្ចឹងតែម្ដងបាទគឺងាប់ពីលើទៅក្រោមតែម្ដងអញ្ចឹងវីដេអូមួយនេះសង្ឃឹមថាបងប្អូនអាចនឹងទទួលបាននៅបទពិសោធន៍ពិតៗទាក់ទងជាមួយនឹងការកាត់មេឃពូជយកមកបដោះនេះបាទហើយខ្ញុំនឹងមានវីដេអូល្អៗជាច្រើនទៀតទាក់ទងជាមួយនឹងកសិកម្មបងប្អូនណាអញ្ចឹងចាំមើលជួបគ្នាវីដេអូក្រោយបាទមានអីថ្មីខ្ញុំនឹងចែកម្លែកបន្តទៀតណា